ផងអញទាញដបងពីក្នុងវិជាអញវាយងាប់អស់ហើយព្រោះអាចង្រៃព្រោះអាប្រែតព្រោះអានរួចចៃម៉ាយព្រោះអានេះរត់លឿនចៃម៉ាយខណៈអញប្រហែលអ៊ូខងហើយរត់តាមតាន់វាព្រៃនេះបងចោលតបកសអូ my god ចុយម៉ាយអើយព្រោះនេះបកកែច្រើនណាវើយមានតុកឯងអូដល់ក្បាលឯអញដល់ក្បាលអើយអញថាដល់ក្បាលដល់ក្បាលអើយព្រោះចង្រៃបកកែច្រាស់ចុយម៉ាយអញជឿតែព្រោះឯងហក់ទៅលើបស៊ីផ្សិតទៀតទេហ៎មកដល់អំណោយទៀនមកអញថ្ងៃនេះទោះដូចម៉ែកាប់ហើយកាប់ហើយឯងស្មានដល់អ៊ូខុងឈួតមែនដាក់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 ស្គាល់ក្បាច់នេះណែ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 ស្គាល់ក្បាច់នេះឲ្យប្រាប់ណែមានតើអើអញឯងបរិញ្ញគាត់មានតើអើអញទេគាត់ចេះអើឯងមានស្ដាយមកអូនប្រាប់ឲ្យចិត្តបងវិញមកអ៊ូខងអត់លិតយូរហើយអត់លិតកោហើយលិតមាន់ឈាមឈាមឈាមស្រីឈាមឈាមស្រីឈាមស្រីឈាមអូ my god my god អូស្រីស្អាតផ្លោកយាអ៊ូខងរត់ឲ្យស្រួលទៅអ៊ូខងកំរត់លោតលោលោកគ្រូវិលមុខណាអ៊ូខងរមើទៅឆ្នាំងនេះចំណឹងមិនប៉ែវាអត់មាន M4A1 ទេអីអត់មានកម្លាំង M4A1 ទេកម្លាំងនេះក៏យកដែរដាក់តាមខ្លួនតែកម្លាំងបាញ់អន់ជ័យម៉ាយអើយគ្រាប់វាអាឡាតមើលឲ្យសិនអញយកឲ្យអញយកអត់មានអំ4A1 មែនទួយម៉ៃអូតាមរេតាមែនគឺលើបោះអស់ហើយចុយម៉ៃសេវ៉ាសេវ៉ាស្លូទៀតហើយអ៊ូខងហើយឈាមបានទេឯងឈាមបានទេបងប្អូនអើយទួយម៉ៃសេវ៉ាស្លូលោកម៉ែអត់ស្លូអ្ហាដល់ក្បាលហើយវើយអ្នកគេគូទៅទៀតដែរគ្រូខាងចេញបងមួយទឹកភ្លៀងមែនអូខេជ្រះជ្រាំបានណាម៉ែក៏មានតពក
្រូវឲ្យរត់ដល់ណាដល់ណីអត់លីងហ្នឹងឥឡូវ slow លើទីតាក់ទីតង់ដំណងតែក្លៀងចម្រៀងស្នេហាលើផ្លាប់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 គេនំទងតែបកកលើទីតាក់ទីតង់ដំណងតែក្លៀងចម្រៀងស្នេបងមានអូននៅក្បែរបងសែនអត់ឡើយងាយកុំជាអូកុំឡើងអញទៅតើបោកហើយអូចូលក្នុងផ្ទះនេះអត់បានទេបោកហើយកុំជាស្លូមកលេសចុះមិនតលាក់សេវាមកឡានមកឡានមកឆ្ងល់ដល់កោអាអូអូធុញបាសេវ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 ាសុំសេវាមកផ្លោពីផ្លោបងអូអូសៀតអូននេះចៅទុំពូក្អែអត់ទៅណាចាំស៊ីដល់បានហ្នឹងណាជុកជ្រះជុកជ្រាំហ៎អូនម៉ែគ្នាឲ្យដួលមួយហីស្មារតីលេលលេលហ្នឹងលើដូរគ្រាប់ឡើងពេញហ៎នាងណាចង់ក្របើសិនក្រមានណាចង់បានទូខំបបោកសាជីទៅឆាប់តាន់គេឆាប់តាន់អឯងរត់ចឹងអលាកលៀនហើយឧខំអើយស្អីគេនេះបាញ់ខ្លាំងនេះដល់បានទេប្រោអើយប្រោស្កាក៏ដល់បានដែរនោះបានស្រួលដល់កោអាយស្លូអាយស្លូយូយូហេតយូហេតយូហត់យូហាយូហត់យូហូបចៃម៉ាយអញអើយអញសុំស្លាប់បានទេទេនេះអត់តានទេប្រោមណា
ចុយម៉ាយសេវាឡើង slow ហើយឡើង slow ហើយឡើង slow ហើយប្រយ័ត្នងាប់ចឹងអើយអ៊ូខំអ៊ូខំអ៊ូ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 ខំអ៊ូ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 ខំចុយម៉ែអ៊ូខំកាន់ដាវអត់ដនងសោះវ៉ាម៉ុយសេវាស្លោបាញ់គេងាប់ទេមិនថាបាញ់គេងាប់ដល់ងាប់ហើយថាងាប់ងាប់ទេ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 អត់តែគាត់ទេលួចទៅមិនងាប់ទេចាអីថាហើយហើយថាហើយស្លោប្រយ sorry bro sorry សេវាស្លោណាសេវាស្លូណា I am sorry I am sorry I am sorry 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 but oh sorry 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 I don't ឲ្យមេដៃមួយស្គប់តស្គប់តទៅបាញ់មកណាគូនេះត្មងក្បាលមកអញទឹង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 អូអត់មកទេអូយបាញ់ផ្សែងមែនមនុស្សណាគឺរត់ឡើងចង់បាក់កងមកបាត់បាញ់យាយនៅខាងស្ដាំដៃប្រហែលជា100ម៉ែត្រទៀតចុយម៉ាយអូយសបោគ្រាប់មិនលោកព្រះអូអាយស្លូអូយឲ្យមេដៃខាតអាយដល់ friend នេះអេតមួយសិនណូត្រប់ធ្លាក់មកបាក់កងងាប់ឡើយទុំជាអមភាលបាយបាយប្រូ let's go ប្រូបាយសោចូលប្រូជួយចុច subscribe ឲ្យផងប្រូ